chân bỏ rợt tên mà nè, bạn lý khách cho lòng đàn nơi xìm riêng bộ rợt Campuchia nông khía xóa xóa anh chùi rộp tại là tập hợp tựa bán vinh hụt chật. នៅលើបណ្ដាញសង្គមមានការចាប់អារម្មណ៍ជាខ្លាំងទៅលើជនបរទេសម្នាក់មកលេងកំសាន្តនៅប្រទេសកម្ពុជាបានបាត់លិខិតឆ្លងដែនប៉ាសពតនៅខេត្តសៀមរាបជាមួយគ្នានេះនៅលើបណ្ដាញសង្គមកម្ពុជាស្វាស្វែងប្រកាសនៅលើបណ្ដាញសង្គមដើម្បីឲ្យអ្នកដទៃទៀតបានដឹងដំណឹងនិងឆាប់រកឃើញ ការប្រកាសនៅលើបណ្ដាញសង្គមឃើញថាប្រជាពលរដ្ឋបាននាំគ្នាជួយចែករំលែករាប់ពាន់នាក់ទីបំផុតលិខិតឆ្លងដែនរបស់ជនបរទេសនោះក៏រកឃើញតែផលដែលទទួលបានគឺត្រូវជនបរទេសនេះប្រកាសនៅលើបណ្ដាញសង្គមរបស់ខ្លួនឈប់មកកម្ពុជាហើយទៅទីក្រុងបាងកកប្រទេសថៃវិញ កាលពីថ្ងៃទី20ខែមីនាគណនី Facebook មួយឈ្មោះថាជូមីងបានបង្ហោះរូបពឹងបងប្អូននៅលើបណ្ដាញសង្គមជួយចែករំលែកឲ្យកាន់តែទូលំទូលាយព្រោះតែជនបរទេសម្នាក់បាត់លិខិតឆ្លងដែននៅខេត្តសៀមរាបគណនីនេះបានសរសេរថាសូមជួយសារផងអ្នកទាំងអស់គ្នាគាត់បានបាត់ Passport នៅខេត្តសៀមរាបតាមការបង្ហោះនេះនៅលើបណ្ដាញសង្គមជាច្រើនបាននាំគ្នាចែករំលែករាប់ពាន់អ្នកស្វាស្វែងជួយគ្នាដើម្បីឲ្យភ្ញៀវទេសចរឆាប់រកឃើញលិខិតឆ្លងដែនរបស់ខ្លួនបានវិញខណៈគណៈនេះក៏បានអាប់ដេតព័ត៌មានបន្ថែមដែរថាជនបរទេសនេះបានរកឃើញលិខិតឆ្លងដែនរបស់គាត់ហើយតើអ្វីដែលប្រជាប្រិយខ្មែរនឹកស្មានមិនដល់និងជនបរទេសនេះនៅពេលបានលិខិតឆ្លងដែនហើយបែរជាបង្ហោះនៅលើគណនី Instagram របស់ខ្លួនបង្ហាញអារម្មណ៍ដោយសារខឹងសម្បាក់និងមិនមានបំណងត្រឡប់មកកម្ពុជាវិញនោះទេជនបរទេសនេះបានបង្ហាញថារូបគេមិនស្អប់ប្រទេសកម្ពុជានោះទេប៉ុន្តែរូបគេស្អប់នឹងស្ថានភាពដែលខ្លួនជួបប្រទេសក្នុងខ្លឹមសារមួយទៀតដែលជនបរទេសរូបនេះបង្ហោះនោះគឺការបាត់លិខិតឆ្លងដែននេះបានធ្វើឲ្យលោកខកខានជើងហោះហើរជាលើកទី1សម្រាប់មកប្រទេសកម្ពុជាហើយក៏ជាលើកចុងក្រោយដូចគ្នាព្រមទាំងបង្ហាញថាលោកនឹងទៅ Bangkok ប្រទេសថៃ ឃើញទង្វើរបស់ជនបរទេសធ្វើដូចនេះអ្នកលេងបណ្ដាញសង្គមសម្ដែងក្តីហួសចិត្តយ៉ាងខ្លាំងផលដែលពលរដ្ឋកម្ពុជាជួយគ្នារកលិខិតឆ្លងដែនឲ្យជនបរទេសនោះបានមកវិញបែរជាទទួលបានហួសស្មាន ទោះយ៉ាងណាគណនីដែលជួយបង្ហោះស្វែងរកលិខិតឆ្លងដែនឲ្យជនបរទេសនោះក៏មានការអន់ចិត្តដូចគ្នាដែលជនបរទេសរូបនេះធ្វើដូចនេះប៉ុន្តែក៏សំណូមពរទៅអ្នកលេងបណ្ដាញសង្គមឈប់វាប្រហាគាត់តទៅទៀតព្រោះប្រជាជនកម្ពុជាតែងតែផ្សព្វផ្សាយសេចក្តីស្រឡាញ់លើពីការស្អប់ចំណែកឯគេនឹងរសារការបង្ហោះជួយរកលិខិតឆ្លងដែននេះទុកជាភ័ស្តុតាងថាប្រជាជនកម្ពុជារីករាយនឹងជួយដោយសង្ឃឹមថាជនបរទេសនេះនឹងរៀនពីកំហុសរបស់ខ្ល